រាបសួរពុកម៉ែបងប្អូនទាំងគ្នាថ្ងៃហ្នឹងម៉ាក់ខ្ញុំទិញត្រេនច្រើននេះណា នេះញ៉ាំអីមើល ចូលមើលញ៉ាំញ៉ាំអីមើល អែមហ៎ អែម អី អែមឆាន់ឆាន់ ញ៉ាំហ្នឹងហើយនោះវ៉ាវ ពូជមើល ពុកស្អីពុកស៊ី ពូជល្អនេះអត់ទៅទូចអស់ឡើងយកកូនយក ម៉ោង9ម៉ោង10ហើយពីអ្នកម៉ាក់កូនគេឃ្លានតរេនប្រុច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 ចុះទៅទិញតរេនបានស៊ីមែន ទឹកតែហូមនៅទិញច្រើនមួយអែមអែមល្អ តរេនថ្លៃណា ងងងបី តរេនថ្លៃណាថ្លៃ ហ្នឹងអែមណាអែមទៅទៀត ហ្នឹងហើយហ្នឹង អែម ចូលចិត្តញ៉ាំតរេន អូបែបល្អនេះដងនេះឆ្ងាញ់តែខ្ញុំមិនអត់សូវឆ្ងាញ់ ពូតយកពូតយកពីអ្នកម៉ែកូនគេ ឡើងគីឡូកូនក្នុងពោះទៀតកូនក្នុងពោះឡើងគីឡូទៀតហើយញ៉ាំទៅញ៉ាំអែមហ្នឹងណាហប់ទៅទូចមកកាត់ទៀតអែមល្អ ញ៉ាំដែរញ៉ាំដែរញ៉ាំដែរហឹមអើយចិត្តអស់លេង មកខ្លាចបានអែមល្អកុំល្អ ហ្នឹងផ្អែមដែរ អី អែមណាមុនអត់ចេះស៊ីទេដៅធំទៅធំវគ្គវគ្គ អើយអត់ ឥឡូវមានណា ទីតែ ទីទិញតរេនញ៉ាំប្រោតហឹម